ពីដំបងគេតាំងខ្លួនជាមនុស្សល្អគេធានាស្មោះសរឲ្យខ្ញុំលងចិត្តគេតែងតែតាមការពារមកថែឲ្យខ្ញុំបាក់ស្រឹមខ្ញុំស្រឡាញ់ហើយអានិនក៏ជ្រើសរើសគេដោយគ្មានលក្ខខណ្ឌពេលបានក្បែរគេធ្វើឲ្យខ្ញុំសំណាគេធានាអះអាងនិងស្រឡាញ់ខ្ញុំគេថាចង់ឃើញខ្ញុំសើចរីករាយមិនឲ្យខ្ញុំយំតែពេលនេះខ្ញុំក្រៀមក្រំព្រោះគេផ្ដាំប្រែគេចាប់ផ្ដាំប្រែពេលដែលខ្ញុំស្រលតែគេនឹងគួរចង់ទៅអីឃើញខ្ញុំកាន់ចឹងនាងសំចិត្តទេតាអានេះតាមពិតគួរសំចិត្តមែនតាតែនៅឃើញថានាងធ្លាប់ជួយខ្ញុំទោះដឹងថានាងជួយចឹងចិត្តស្មោះក៏ដោយណាតែខ្ញុំជាអគុណគេយល់បារម្ភពីខ្ញុំមែនទេនៃកថាយើងពីអ្នកហ្នឹងគួរប្រាប់ពាក្យបារម្ភមួយគ្នាដែរមែនកុំទៅណាឆ្ងាយពីខ្ញុំមែនអត់នៅជិតខ្ញុំទេខ្ញុំបារម្ភគីចុះទៅណាជួបណាអត់ទេពីបានទៅណាតើពីពុកតានឹងយ៉ាងណាក៏នឹងនៅតែបារម្ភខ្ញុំពេលដែលខ្ញុំមានលបួដែរការប្រជុំថ្ងៃនេះគឺជាការធ្វើស្តីសម័យថ្មីមួយដោយគម្រោងសាងសង់ខុនដូថ្មីដែលយើងនឹងខ្លាយបានហើយនឹងមានការត្រួតពិនិត្យផ្ទាល់ពីអ្នកនាងសូយ៉ាដែលជាភរិយារបស់ខ្ញុំគឺសូយ៉ាអភិវង្សអ្នកនាងសូយ៉ាមានសិទ្ធិសម្រេចគ្រប់យ៉ាងលើគម្រោងនេះបើសិនជាមានបញ្ហាហើយបើសិនជាមានបញ្ហាផ្សេងទៀតខ្ញុំនិងអ្នកនាងសូយ៉ាគឺជាអ្នកមើលគម្រោងនេះដែលចាំបាច់បំផុតអ្នកហើយជួយស្វាគមន៍ការបើកត្រឡប់មកការកំណែចောင်းខ្ពស់របស់អ្នកនាងសូយ៉ាអភិវង្សផងនេះចង់ធ្វើស្អីហ្នឹងនេះគួរទៅបានតំណែងនេះនេះមានន័យថាផាហើយនឹងសូយ៉ាមានសិទ្ធិសម្រេចដូចគ្នាអញ្ចឹងអ្នកគ្រប់គ្រងចង់ខ្លួននៅទីនេះមិនមានដល់តែ2នាក់ទៅហើយទេវាមិនអញ្ញាញពេញហ្នឹងទេមានគ្នាគិតប្រសើរជាងគិតតែឯងលើគម្រោងទាំងអស់ខ្ញុំជាអ្នកសម្រេចជាមួយនឹងសូយ៉ាបើសិនជាពួកយើងមានកំណត់ទួយគ្នាពួកយើងនឹងធ្វើការប្រជុំជាមួយអ្នកគ្រប់គ្រងផ្សេងទៀតវាអាចយឺតបានបន្តិចមែនប៉ុន្តែវាអាចបញ្ចេញសមត្ថភាពរបស់នឹងសូយ៉ាពេញលេងផងដែរនឹងអាចលុបបំបាត់ពាក្យចាមរាមដែលនឹងសូយ៉ាមកឡើងកាន់តំណែងដោយគ្មានសមត្ថភាពផងដែរមានអីផ្សេងទៀតអត់នេះទីមើលចុះហេតុអីក៏មិនធ្វើការបោះឆ្នោតជ្រើសអ្នកគ្រប់គ្រងតែម្នាក់ខ្ញុំថាមិនចាំបាច់បោះឆ្នោតក៏បានណាទោះបីបោះឬក៏បោះអ្នកគ្រប់គ្រងធំគឺមានតែខ្ញុំជាមួយអ្នកនឹងសុយ៉ាតដែរពើមួយសុវ័យរីករាយទីមើលថា
ាប្រាក់របស់ណៃណាចង់ធ្វើឲ្យធំជាងគេនៅក្នុងស្រុកហើយមកទៅស្ថានភាពពួកគេទាំងពីរទាំងណៃណានិងបេលីពួកគេមកទៅជាអ្នកមានដូចគ្នានេះបើពួកគេនិយាយថាធ្វើប្រកាសជាធ្វើមិនខានទេយើងពោះតែឆ្ងល់ដែរឆ្ងល់ថាបេលីហើយនៅសូយ៉ាដូចជាតាក់ទងគ្នាយូរដែរក៏ប៉ុន្តែហេតុអីក៏បេលីតែជាជ្រើសយកណៃណាវិញអេសូយ៉ាហើយមានអារម្មណ៍អីដែរអត់អារម្មណ៍ស្អីអាយយើងមានអារម្មណ៍ស្អីគឺមានអារម្មណ៍ខឹងហើយនឹងចង់ឈ្នះនោះអីឥឡូវហើយដឹងអត់ណៃណាកំពុងតែដើរប្រាប់គេថាគេចិត្តធៀបការជាមួយនឹងបេលីហើយហើយថែមទាំងនិយាយមិនល្អពីឯងទៀតគឺនិយាយថាសូយ៉ាខ្វះប្រុសដល់ថ្នាក់យកអាម្នាក់អង្គរៈនោះធ្វើជាប្តីនោះអីអេនេះឯងយកអាប៉ែអង្គរៈនោះធ្វើប្តីមែនហ៎នេះឯងអត់ខ្មាស់គេទេអីជួយក៏ឯងខ្វះប្រុសខ្លាំងណែឯងមើលទៅទាំងស្អាតទាំងមានទៀតសោះមកប្រុសបែបណាក៏បានដែរចាំយើងរកឲ្យណាកុំឲ្យចាញ់ណៃណាណែឯងនិយាយមកចឹងសូយ៉ាប្រកាសជាឈ្នះណៃណាច្បាស់ដីសារតែអីសូយ៉ាឡើងកំពុងចលាជាប្រធានក្រុមហ៊ុនម្ចាស់ពាក្យហ៊ុនធំជា CEO ថែមទៀតផងសូយ៉ាមានលុយច្រើនចឹងហើយជាអាចបិទបាំងព័ត៌មានអេសូយ៉ាឯមានលុយច្រើនចឹងឯប្រហែលជាអាចបិទព័ត៌មានឯជាមួយនឹងអង្គរៈនោះបានទេសម័យនេះហើយលុយអាចជួខ្មៅកិនកោផងក៏បានដែរអើណែជុំនិយាយអើជុំមាត់ភ័ក្រចាស់ម្ដងគួរនិយាយរឿងអីដែរសបាយៗវិញតិចទៀតណាមានណៃណានិងបេលីមកដែរហើយសង្សារចាស់នឹងអនាគតប្រពន្ធណាមកជួបគ្នាឯងបងមកអញពូនសម្លាញ់នេះនេះមកធ្វើស្អីហ្នឹងប្រពន្ធណែណាប្តីក៏ត្រូវនៅនឹងដែរហើយនាំគ្នានិយាយហ្នឹងមិនទៅសោយសុបាយដល់ទេអូភ្លេចណែនាំខ្លួនខ្ញុំផាប្តីរបស់សូយ៉ាអូហ្នឹងមែនអង្គរ៉ែតរបស់ឯងអញ្ចឹងប៉ាមានតែគេនិយាយហ្នឹងគឺពិតទេត្រូវអត់ប៉ាមានអីព័ត៌មានថាសូយ៉ាយកអង្គរៈធ្វើប្តីនោះអីមិនអីពីណានិយាយអីក៏និយាយចោះតែសំខាន់ខ្ញុំឆ្លងប្រពន្ធខ្ញុំខ្ញុំអត់ខ្វល់ថាលោកឆ្លងក៏មិនឆ្លងក៏មិនតែនៅក្នុងសង្គមពួកខ្ញុំទាំងឋានៈទាំងតសម្បត្តិទាំងស្ថានភាពគ្រួសារលោកស៊ូនៅសូយ៉ាបាននេះហើយចុះសូយ៉ាទីលោកមកអត់ប្រមាណខ្ញុំថាចាប់ជុះគ្នាទៅក្រោយទៅណាសិនចាប់ប្រាប់គេប្រពន្ធឆ្លងថាទិញបងអស់ប្រមាណអ្នកតា២ឆ្នាំនឹងពិតមែនណាមែនទេសូយ៉ាឯងប្រាប់មកតើឯងច្នៃលុយទិញអង្គរៈម្នាក់នឹងមកធ្វើប្តីអស់ប្រមាណសួរយើងប្រាប់គេកុំឲ្យគេយកច្រឡំលើឯងទៀតខ្ញុំថាលុយដែលប្រពន្ធខ្ញុំទិញខ្ញុំវាថ្លៃជាងក្រុមហ៊ុនដែលគ្រួសារអ្នកនាងកំពុងចប់កាំងផងកថាបានណាចំណាយអ្នកនាងវិញគួរតែសួរខ្ញុំថាតើពាក្យហ៊ុនដែលប្តីនាងកំពុងចង់លក់ឲ្យខ្ញុំវាថ្លៃប្រមាណហើយកុំឲ្យខ្ញុំលើទីអសោះណាពីអ្នកទាំងពីរនិយាយពីអក្រក់ពីពួនខ្ញុំបើខ្ញុំលើទៀតខ្ញុំនឹងធ្វើឲ្យបញ្ហាដែលកំពុងកើតឡើងវាធំជាងនឹងកថាបានហើយជាពិសេសរឿងដែលកំពុងបិទបាំងស្រោមមុខអភិជនរបស់អ្នកទាំងពីរពួនសម្លាញ់ថ្ងៃក្រោយបើគ្មានការអីទេកុំអោនឹងទៀតលឿនឋានៈអូនជា CEO គួរតែជួបមនុស្សណាដែលនាំផលប្រយោជន៍ឲ្យក្រុមហ៊ុនល្អជាងចា៎
មិនមកធ្វើប្តីល្អអីនៅណាមានគួយធុញខ្ញុំមិនធ្វើពួកខ្ញុំប្តីល្អសាប់ហើយប្តីល្អស្អីប្តីល្អបោកប្រែចង់ស្លាប់ប្រគុណហ្នឹងមែនហេសម្រាប់បែបណាតើសម្រាប់បែបលើក្រែមែនឈប់នេះស្រីថកទៀតនេះណែតកទៅវិញមើលមកម៉ៃចង់ទៅណែអូនមកចិត្តកែនឹងស្រីថកទៀតនេះឲ្យបងឯងតានេះឯងល្មមខ្លាំងហេហ៊ានយកគូតដងរបស់យើងទៅដេកដល់ស្ថាគារហើយគេមិនព្រមបែរជាឲ្យអ្នកផ្ទៃឲ្យមកធ្វើបាបគេទៀតនេះឯងពិតជាថកទៀតខ្លាំងហ៎បើប្រាប់គេអញ្ចឹងមកអូនទៅវិញមកគឺមានលីគេប្រាប់យើងអញ្ចឹងមែននេះឯងវារមាស់ខ្លាំងហ៎ឬក៏អង្គរៈរបស់នេះឯងនេះធ្វើឲ្យនេះឯងមិនពេញចិត្តបានជាមកយកគូតដឹងរបស់យើងទៅអញ្ចឹងយើងមានរូបភាពដែលនេះឯងនាំប្រុសចូលសន្តិគមចាំមើលហ៎លើកនេះនេះឯងនឹងខ្មាស់គេមិនខាននេះនេះនឹងជឿអាម្នាក់ហ្នឹងមែនទេជឿព្រោះតែយើងនឹងពីឋានដានរបស់នាងឯងច្បាស់ណាច្បាស់ហើយអ្ហាថាស្គាល់អាម្នាក់នេះច្បាស់ឯងមិនចេះលោកមកស្អីអាអង្គរៈថោកទៀតនេះនាងនេះហ៎វាបោកឯងឯងវាគ្រាន់តែចង់បានឯងប្រែតាមពិតទៅវាមកតាមគូដណ្ដឹងរបស់យើងហើយចង់បានគេលងញ័រខ្លួនឯងគ្រាន់តែប្រោះគេមិនចង់លេងជាមួយចាំមើលមើលយើងនឹងបកអាក្រាស់ស្បែកមុខរបស់សែនថោកទៀតរបស់នឹងឯងម្ដងចឹងក៏សាកមើលខ្ញុំមិនធ្វើអីវាល្បីល្បាញពីស្គមតែម្ដងឯហ៊ានបើឯហ៊ានយើងនឹងឲ្យគេសម្លាប់ឯងចឹងក៏សាកបងអស់គ្នាមើលបើនេះល្ងងជឿជាក់លើអាម្នាក់នេះខ្លាំងប៉ុណ្ណឹងចាំខ្ញុំជួយបង្ហាញកោះតាំងនេះឲ្យមើលតែបានទេបានទេឆាប់បិទមាត់ឯងខ្លួនទៅថោកទៀតអាម្នាក់នេះវាព្យាយាមតាមសូយ៉ាមករហូតតែវាមិនជាបញ្ហានេះអ្វីដែលបញ្ហាវាព្យាយាមតាមសូយ៉ាចង់មកលោកសមិញកហកពួកឯងស្តែកកហកបើមិនជឿទេទៅប៉ះភ្លៀងអ្នកគ្នាបានទេបានទេបាញ់ទៅប៉ះទៅអីតើអូនទៅវិញនេះមើលមានន័យថាបាញ់កហកខ្ញុំមែនឯងកហកយើងហ៎ខ្ញុំមិនចាយធ្វើចឹងថាឆ្លាក់ខ្លួនមកឯងចង់បានវាខ្លាំងហ៎ហាឆ្លាក់ខ្លួនមកជុំមកពាក់ព័ន្ធជាមួយពូនយើងទៀតបាទឯងនេះតែមកពាក់ព័ន្ធជាមួយពួកនេះទៀតផោះតាំងនឹងលេចចេញតាមបណ្ដាញសង្គមអើយមិនឯងកហកយើងចាប់ឆ្លើយមកចាប់ឆ្លើយមកហេតុអីអូនស្រាប់មកទឹកមើលឆ្លើយមកបានអើយចាប់ឆ្លើយមកមិនបានធ្វើអញ្ចឹងហេចង់បានវាខ្លាំងណាស់ចង់បានវាខ្លាំងណាស់ឆ្លើយមកបើស្អីណែថាឲ្យលេងនេះថាគាត់ឲ្យលេងនំមិនទៅស្អីនំនេះមកតែងខ្លួនទៅកម្មវិធីជាមួយខ្ញុំខ្ញុំទៅនេះត្រូវទៅព្រោះនេះជាប្រព័ន្ធខ្ញុំកាហៅសងសានេះទៅទៅហៅខ្ញុំទៅស្អីខ្ញុំមិនយកអ្នកណាទៅទាំងអស់ក្រៅពីនាងគឺមានតែនាងអ្នកគាត់ដែលទៅជាមួយខ្ញុំព្រោះវាជាកម្មវិធីធំហើយខ្ញុំក៏ចង់បង្ហាញគេឃើញថានេះជាប្រព័ន្ធខ្ញុំខ្ញុំចង់ឲ្យអ្នកគេមកមើលងាយប្រព័ន្ធខ្ញុំនេះពេលបារម្ភហ៎សំដាយសមហ៎ឈប់សំដាយខ្ញុំមិនជឿនាងគេថានិយាយចឹងហើយខ្ញុំជឿមែនហ៎គិតបែបណាក៏បានតែនាងត្រូវទៅជាមួយខ្ញុំខ្ញុំមិនទៅនេះបានទៅខ្ញុំថាប់នាងក្នុងហាងនេះគេឃើញឈឹកទីដេញទៅខាងដើមខ្ញុំទៅជំរាបសួរបងត្រូវការអ្វីខ្លះខ្ញុំមិនបានដែរគឺ
ពួកខ្ញុំចង់ខ្ញុំថានក្នុងហាងខ្ញុំអាចថាបានអត់អត់ទេខ្ញុំនិយាយលេងជួយរកឈុតណាស្អាតស្អាតទៅកម្មវិធីគេផងសុំឈុតបែបសេគ្រីតប៉ុន្តែអាចធ្វើឲ្យខ្ញុំងប់បានអត់ទេចាប់តើប្រពន្ធសម្លាញ់ផ្អែមល្ហែមណាស់គូនេះតែមិនអីទេចាំខ្ញុំជួយរើឲ្យគ្នាថាលួងត្រូវចិត្តតែម្ដងសុំជួយអ្នកនេះនេះនេះផ្កាអ្នកនាងសូយ៉ាដល់ឆ្នាំបញ្ចេញរឹកពីស្និទ្ធស្នាបែបនេះឲ្យគេឃើញផងឯផែនេះបងចាប់ទុកអូនជាស្អីហេះបងចាប់ទុកអូនជាតុកតាហេះនេះសូយ៉ានាងចង់បញ្ឈឺខ្ញុំច្បាស់ណាស់ខ្ញុំគ្មានថ្ងៃចាញ់នាងទេគ្មានថ្ងៃចាញ់នាងជាដាច់ខាតពីស្អីដល់មកថតអីខ្ញុំនឹងបន្តតាមដានអ្នកនាងសូយ៉ានិងលោកផាបន្តទៀតជួយណែនាងចង់បានស្អីខ្ញុំប្រាប់នាងថានាងនិយាយមានស្អីគឺកាលដែលនាងខ្ញុំមកទៅនេះហ្នឹងឯងនាងចង់បានស្អីក៏ខ្ញុំប្រាប់ហើយតើថានាំនាងកម្មវិធីនេះអីតោះមិនដូចនាងឯងច្បាស់ជាមានល្បីស្អីមិនខានទេឬក៏នាងចង់ធ្វើឲ្យខ្ញុំខ្មាស់គេក្នុងចំណោមមនុស្សច្រើនខ្ញុំទៅវិញឯងបើនាងហ៊ានឈានចឹងទៅវិញខ្ញុំនឹងចាប់ថាមានមកគេឯងខ្មាស់គេណាអញ្ចឹងក៏ប្រាប់ណាថានេះចាំបានស្អីមិនដូចនេះណានេះកំដៅអក្រក់ស្អីមិនខានទេប្រាប់ណាចូលទៅក្នុងសិនទៅដល់នេះលេងយ៉ាស្គីនណាលេងខ្ញុំបាត់ការជើងឯងខ្ញុំដាក់ខ្លួនឯងបានស្អុះណាលេងមកហេតុអីមិនយកខ្ញុំអោបនេះជាប្រពន្ធរបស់ខ្ញុំហើយខ្ញុំនាំនាងមកក៏ចង់បង្ហាញឲ្យគេឃើញថានាងជាកម្មសិទ្ធិតែម្នាក់គត់របស់ខ្ញុំខ្ញុំមិនកម្មសិទ្ធិបានគេទាំងអស់ហ្នឹងតែខ្ញុំហេតុអីបានមែនទាំងខ្លួនទាំងស្ពល់គ្រប់យ៉ាងកម្មសិទ្ធិរបស់ខ្ញុំតែម្នាក់គត់បាទបើខ្ញុំជាកម្មសិទ្ធិរបស់នាងក៏បានចាំមើលទៅចូលក្នុងកម្មវិធីណាខ្ញុំធ្វើឲ្យគេចាប់អារម្មណ៍តែខ្ញុំម្នាក់គត់ចាំមើលមកអូសួស្តីលោកផាអូនេះគឺជាអ្នកនាងសូយ៉ាមែនទេអូសួស្តីសូយ៉ាលោកនេះមកកម្មវិធីនេះដែរខ្ញុំមិនដឹងថាលោកផាអញ្ជើញមកដែរដឹងអញ្ចឹងកម្រងតែយើងនិយាយជាមួយគ្នាថ្ងៃមុនលើកមកនិយាយនៅក្នុងកម្មវិធីនេះតែម្ដងខ្ញុំថាវាប្រសើរមកនិយាយក្នុងកម្មវិធីអញ្ចឹងចាំពេលក្រោយនិយាយជាមួយខ្ញុំក៏បានដែរណាតែប៉ុន្តែនៅក្នុងកម្មវិធីនេះក៏សិតតាជាអ្នកចំណុចដូចគ្នាដែរមានរឿងអីនិយាយក្រៅពីចំណុចទេអញ្ចឹងលោកក៏និយាយជាមួយខ្ញុំបានដែរចាប់ដកដែរជិញ
ខ្ញុំមិនដឹងលោកនេះតែនិយាយជាមួយខ្ញុំបានអត់ណាមួយក្នុងកម្មវិធីនេះគឺមនុស្សច្រើនណាស់ខ្ញុំគិតថាយើងគួរតែទៅរកកន្លែងស្ងាត់ស្ងាត់តែពីរនាក់និយាយគ្នាទៅណាខ្ញុំនឹងថាមានសិទ្ធិសម្រាប់ការងារដូចគ្នាទេលោកនេះអាចជួយខ្ញុំបានណាបានណាងមិនថៃទេអញ្ចឹងយើងចូលទៅខាងក្នុងទៅពួកខាងក្រៅមនុស្សច្រើនចាខ្ញុំថាទៅខាងក្នុងវាមិនសមព្រោះខ្ញុំនាំប្រជារបស់ខ្ញុំមកចាំផៃក្នុងកម្មវិធីនេះភារីរបស់លោកអញ្ចឹងបានន័យថាព័ត៌មានទាំងនោះមិនមែនជាពាក្យចចាមអារាមទេបាទប៉ុន្មានពួកយើងរៀបការហើយត្រង់តែយើងធ្វើកម្មវិធីធំដុំចាំមើលពួកយើងមានពេលតណែនតិចពួកយើងផែទៅធ្វើកម្មវិធីធំដុំមកគេគ្រប់គ្នាដល់ហ្មងកម្មវិធីតូចតាទេរៀបបែបតូចតូចតាដោយសារកុំតឡែងគ្នាដដែលហ្នឹងតើលោកនេះខ្ញុំថាយើងទៅនិយាយគ្នាខាងក្នុងទៅណាតែលោកផាលោកផាមិនអីទេលោកផាក៏មិនប្រកាន់ច្រើនទេណានេះលោកនេះអត់ចង់និយាយការងារជាមួយខ្ញុំទេហ៎ណាអញ្ចឹងខ្ញុំសូមអនុញ្ញាតនាំភរិយាលោកទៅនិយាយខាងក្នុងពីសិនតាលោកនេះមិនអីទេណាលោកផាគាត់ចាស់ទៅម៉េចគាត់មិនគ្មានស្ទាបទេគាត់យល់ហើយណាចាតាទៅទៅលោកផាលោកផាលោកជំទាវវណ្ណាកំពុងរង់ចាំលោកគាត់រង់ចាំលោកយូរហើយសូមលោកអញ្ជើញតោះចាំតាមពិតទៅកម្រងនេះបើយើងសហការគ្នាទាំងខាងខ្ញុំនិងអ្នកនាងសុទ្ធតែមានប្រយោជន៍ទាំងអស់តែអ្នកនាងយល់ពីខ្ញុំនិយាយចាគឺថាចាខ្ញុំពេញចិត្តនឹងរីរីសហការជាមួយលោកណាមួយខ្ញុំនឹងយកទៅពិចារណាកាន់តែដដែលជាងនេះណាមួយក៏ចង់យល់ពីគ្នាកាន់តែច្បាស់ដែរអត់តែនាងយកតែគិតខ្ញុំចាំយូរប៉ុណាក៏បានបើយើងជប់គ្នាញឹកញាប់ខ្ញុំថាកម្រងនេះអាចនឹងកាន់តែឆាប់រហ័សជាងមុនណាយកការងារជាមួយគ្នាចាំណាបាទគឺចប់ហើយហើយនាងសូយ៉ាក៏ពេញចិត្តនឹងកម្រងរបស់ខ្ញុំណាខ្ញុំមិនមែនត្រឹមតែពេញចិត្តនឹងកម្រងទេខ្ញុំពេញចិត្តជាមួយលោកដែរណាពេញចិត្តជាប់ចិត្តហើយក៏គុំមកធ្វើចឹងគេមានប្រពន្ធហើយណាអូយស្លាប់ហើយនេះលោកឌីមានប្រពន្ធហើយហ៎ស្ដាយដល់ហើយស្មានតែលោកឌីអត់មានប្រពន្ធតាបើលោកឌីអត់មានប្រពន្ធវិញណាខ្ញុំច្បាស់ជាលោកឌីអៀនប្រពន្ធលោកសូរ៉ូលោកអញ្ចឹងពេលនេះលោកអាចរកប្រពន្ធលោកបានហើយកាលងាយចាំនិយាយពេលក្រោយក៏បានបាទស្ដាយដល់ហើយតើជប់គ្នាសោះឥឡូវបែកគ្នាទៀតហើយលោកឌីអាធ្វើមិនទៅខ្ជាងអាចតតងគ្នាបានទៀតហើយហ៎អញ្ចឹងខ្ញុំអាចសុំលេខទូរស័ព្ទនៅនាងបានចាចាបានតាគឺប្រពន្ធខ្ញុំអត់បានលេខទូរស័ព្ទអូខ្ញុំមានតាលោកឌីគឺលេខ0695គាត់មិនចង់លើខ្ញុំព្រឹងស្អីអញ្ចឹងខ្ញុំលាសិនហើយណាចាបាទនឹងចាំផ្សាយផ្សាយខ្ញុំមកអត់ទេហើយខ្ញុំតែផ្សាយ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 នេះធ្វើស្អីហេ Morning ខ្ញុំពិតជាមិនបានធ្វើស្អីទេណាខ្ញុំគ្រាន់តែមកនិយាយការងារទេដើម្បីឲ្យខ្លួនឯងកាន់តែប្រកាយជាងមុនតែប៉ុណ្ណោះឯងតែថាទៅណាលោកឌីនេះជាមនុស្សប្រកាយមែនគ្រូឲ្យស្រឡាញ់ហើយក៏ប្រកាយរឿងនោះដែរណាតើសារគេអញ្ចឹងមុនទៅពេលខ្ញុំមកដល់នឹងធ្វើស្អីខ្លះជាមួយគេមកសួរណែនេះសាក់មើលបរិយាកាសជុំវិញនឹងតែ
ស្ងប់ស្ងាត់ល្អណាស់សម្រាប់មនុស្ស2នាក់មនុស្សប្រុសហើយនិងមនុស្សស្រីគេនៅស្ងាត់ស្ងាត់តែ2នាក់គេធ្វើស្អីហ៎បើប្រាប់ថាមិនធ្វើស្អីសោះក៏ហក់ពេកហើយគឺថាអញ្ចឹងណាមុននឹងលោកឌីគាត់តែនាងជាប្រពន្ធខ្ញុំមុននេះគេសួររកនាងហេតុអីបាននាងដាក់ចេញខ្ញុំខ្ញុំតែបិសាននេះធ្វើស្អីបើមុននឹងខ្ញុំធ្វើហើយហ្នឹងលោកឌីណាទាំងល្អបកាយលំលំបកាយថើបហើយក៏បកាយសយ៉ាឯងមកពីកម្មវិធីវិញហើយហ៎ចាឯងដឹងហើយមែនទេថាឯងមិនមែនជាបងប្អូនបង្ការរបស់ពួកគេទាំង3នាក់នោះដឹងហើយបើឯងដឹងហើយនេះតើឯងគិតយ៉ាងម៉េចទៀតមីងក៏មិនចង់លាក់បាំងអីជាមួយនឹងឯងដែរតែមីងធ្វើនេះណាគឺព្រោះតែមិនចង់ឲ្យឯងនេះខូចចិត្តបត់រចនាឲ្យនឹងរាជនីនេះគេក៏បារម្ភពីឯងហើយពួកយើងទាំង3នេះគឺស្រឡាញ់ឯងណាស់ណាស្រឡាញ់ខ្ញុំហ៎មែនហើយពួកយើងទាំងអស់គ្នាស្រឡាញ់ឯងណាទីទោះបីជាពួកគេទាំងអស់នេះមិនមែនជាបងប្អូនរបស់ឯងមួយកាត់តែគេក៏នៅចាំការពីឯងអស្រឡាញ់ដល់ថ្នាក់ចង់សម្រាប់ចោលមីងសូយ៉ាមីងឯងក៏ដឹងថាអផានេះគេបង្កើតរឿងឡើងនេះដើម្បីឲ្យពួកយើងបែកបាក់គ្នាណាមែនហើយនេះផាវាបង្កើតរឿងនេះឡើងដើម្បីពួកយើងបែកបាក់គ្នាតែមីងដឹងថាខ្ញុំបានលើអីអត់ខ្ញុំបានលើថាបងប្អូនទាំង3ខ្ញុំណាជួមនុស្សសម្រាប់ខ្ញុំហើយរឿងនេះក៏មានពាក់ព័ន្ធជាមួយមីងដែរសូយ៉ាឯងនិយាយចឹងមីងខូចចិត្តណាមីងមិនដែលគិតធ្វើរឿងនេះជាមួយឯងទេអាយបានទេមីងឈប់សំដែងទៅមីងសំដែងចឹងមីងហត់អត់តែខ្ញុំណាស់ខ្ញុំហត់បើខ្ញុំទៅសំដែងជាមួយមនុស្សដែលខ្ញុំមិនចូលចិត្តធ្វើជាញញឹមញែមធ្វើជាយកចិត្តទុកដាក់ធ្វើជាបារម្ភខ្ញុំវាហត់ណាមួយមីងកចាយណាមីងមីងសំដែងបែបហ្នឹងតិចស្ទះទ្រូងស្លាប់ណាមីងសូយ៉ាឯងនិយាយចឹងនេះអាផាគេចាក់រុកអីឯងទៀតហើយហ្នឹងអេបានទេមីងចាំពីពេលនេះទៅព្រោះនៅរៀងខ្លួនទៅមីងឈប់មករំខានខ្ញុំទៀតទាំងអស់គ្នាចង់ឃើញខ្ញុំស្លាប់ណាស់មែននេះបានចាប់ពីថ្ងៃនេះទៅខ្ញុំនឹងរស់ឲ្យមានក្តីសុខរស់ឲ្យមានសុភមង្គលមិនដែរឯងកុំនិយាយអញ្ចឹងណាមីងមិនដែរមានបំណងអីជាមួយនឹងឯងទេចាប់ចេញទៅមីងឯងត្រូវតែដឹងថាមីងនេះគឺបារម្ភពីឯងជាងណានណាទាំងអស់ចាអរគុណមីងអរគុណទឹកចិត្តដែលមីងខំបារម្ភឲ្យមីងជាទីស្រឡាញ់
មកធ្វើស្អីនោះចេញទៅអខ្ញុំចេញទៅណាមីក៏ជាបន្ទុករបស់ពួកយើងហើយនេះក៏ជារបស់ខ្ញុំដែរនេះខ្ញុំមិនរបស់នាយទេណាចេញទៅពេលគេអត់ខ្ញុំអោបចឹងគេលក់ដែរលក់លក់សួនចេញទៅណែឆ្លើយប្រាប់ខ្ញុំថានេះគេលក់សួនដែរអត់លក់លក់សួនណាចេញទៅនេះចង់កុហកខ្លួនឯងបានតែកុហកខ្ញុំបែរនេះមនុស្សឆ្លប់តាគេងអោបគ្នាថាគ្នាកលែងគ្នាពេញក្រែហើយមកអត់គ្នាអោបគ្នាអញ្ចឹងហេលហាខ្លាំងហ្នឹងអត់មានតែមនុស្សល្មមកម្មដូចនេះហ្នឹងតែអញ្ចឹងខ្ញុំអត់ងាយក៏ខ្ញុំដេកលក់ស្រួលដែរសុខសប្បាយសឹងអីមែនខ្ញុំគេងអត់បានអោបនេះខ្ញុំគេលក់ឯងមនុស្សឈ្កួតនេះចឹងតាតអត់ផ្សេងតាខ្ញុំចង់អោបអ្នកគេទាំងអស់ខ្ញុំចង់អោបនាងតែម្នាក់គត់នាងធ្វើឲ្យខ្ញុំលំនឹងខ្លួនទាំងអស់ក្លិនផ្ពាល់ក្លិនសក់របស់នាងនេះអូយខ្ញុំសំអាតចេញបើសិនជាខ្ញុំគេងគ្មាននាងអោបចេញតែអូយមិនធួស្អីណាអូយកោបដល់ហើយឈប់បដិសេធដារអំពីជំនឿខ្ញុំទៅណាអត់ខ្លួនចង់ចេញតែណតើហមនៅផកកំដរនឹងហីនៅប្រកកំដរណែខ្ញុំមិនលុយអាហើយណាថ្លៃសេវាកម្មបម្រើជំនាញខ្ញុំជាប្តីនាងមិនមែនជាមនុស្សកំដររបស់នាងណែខ្ញុំតើទុកថានេះជាប្តីខ្ញុំនេះខ្ញុំទុកនេះត្រឹមតែជាប្រកំដររំតើតែអកូននេះណាយកមិញនេះនាងជួយបំបាត់ stress ខ្ញុំខ្លាំងណាគុំមិននិយាយចឹងដាក់ខ្ញុំអសោះហើយនិយាយបានបើនេះបំរើសេវាកម្មល្អខ្ញុំក៏តសារអញ្ចឹងឯងសូយ៉ាបានហើយពេលវេលាបងនេះអស់ហើយខ្ញុំត្រូវការចេញទៅក្រៅហមមិនអ្នកកំដរផ្សេងខែងលោសំណាងល្អប៉ះចំអ្នកដែលគេប្រកែកជាងនេះកថាបានទេណាបងនាងចាត់ទុកខ្ញុំជាមនុស្សកំដរចឹងអញ្ចឹងចាំខ្ញុំកំដរនាងតាំងយប់ទាំងថ្ងៃមិនឲ្យនាងចុះពីក្រែសំបីតែមួយជំហានអត់ទេណាព្រោះអីខ្ញុំចូលចិត្តស៊ីលបដាដដែលទេពីទុញខ្ញុំត្រូវការលបថ្មីថ្មីហើយស្អស់ស្អស់សូយ៉ាកុំឲ្យខ្ញុំអស់ការថ្មអស់ណាអ្នកនេះ
ខ្ញុំរៀបចំសម្រាប់សូយ៉ារួចហើយអញចេញទៅចា៎អ្នកស្រីនេះមីងរៀបចំជាពិសេសសម្រាប់មួយណាមីងធ្វើនេះចង់បញ្ជាក់ថាមីងពិតជាបារម្ភពីក្មួយនិងស្រឡាញ់ក្មួយពិតប្រាកដមែនណារឿងសូយ៉ានេះដែលមិនមែនជាបងប្អូនបង្កើតរបស់3នាក់នោះតែពួកគេក៏មិនមែនជាកូនបង្កើតរបស់ប៉ាវងដែរណាពួកគេទាំង3នាក់នោះគឺជាកូនបង្កើតរបស់ម៉ាក់ឯងជាមួយនឹងប្តីមុនណាគ្រប់គ្នាគេក៏ដឹងរឿងនេះទាំងអស់តែក៏ត្រូវលាក់បាំងឲ្យជិតសូម្បីតែខាងសារព័ត៌មាននេះក៏ត្រូវលាក់អាចកំបាំងនេះដែរណាក្មួយដឹងអត់ថាពួកគេនេះគឺធ្វើគ្រប់យ៉ាងនេះដើម្បីតែសូយ៉ាទេណាហើយបងវងនេះស្រឡាញ់ពួកគេក៏មិនចាញ់ស្រឡាញ់ក្មួយដែលជាកូនបង្កើតដែរបើមិនស្រឡាញ់ពួកគេទេនោះក៏បងវងមិនព្រមទទួលពួកគេជាកូនដោយគ្មានលក្ខខណ្ឌអញ្ចឹងដែរអាចថាបានណារាជនីហើយនិងរាជនានេះគេខឹងព្រោះតែឯងនេះទទួលបានមរតកដែលជាភិកហ៊ុននិងទ្រព្យសម្បត្តិលើសលប់ជាងពួកគេនោះតើពួកគេច្រណែននឹងចង់ធ្វើបាបក្មួយលោកឯងតែមីងនេះមីងក៏ព្យាយាមគឺព្យាយាមដាស់តឿនពួកគេមីងនេះក៏មិនចង់ឃើញពួកឯងនេះត្រូវប្រឈមមុខដាក់គ្នាក្នុងនៃជាសត្រូវនោះទេខ្ញុំខ្វល់ទេណាថាពួកគេជាបងប្អូនខ្ញុំឬអត់តែស្អីដែលខ្ញុំខ្វល់មីងត្រូវឆ្លើយប្រាប់ខ្ញុំតាមត្រង់ថាខ្ញុំជាកូនរបស់ម៉ាក់ខ្ញុំពិតឬក៏អត់សូយ៉ាឯងនិយាយបែបនេះមានន័យថាឯងនេះទៅដឹងរឿងអីមកពីណាមែនទេមកពីម្ដងនឹងឯងបានជាខ្ញុំសួរមីងថាខ្ញុំជាកូនរបស់ម៉ាក់ខ្ញុំពិតឬក៏អត់ខ្ញុំដឹងណាថា3នាក់នោះមិនជាបងប្អូនស្អីខ្ញុំទេពួកយើងមានម៉ាក់ផ្សេងគ្នាពួកយើងមានប៉ាផ្សេងគ្នាហើយខ្ញុំក៏ដឹងច្បាស់ដែរថាខ្ញុំប្រកាសជាកូនរបស់ប៉ាពីវងនេះបើមិនចឹងទេប៉ាមិនប្រកាសថាសម្បត្តិលើលោកមកខ្ញុំចឹងទេតែខ្ញុំក៏តែចង់ដឹងថាម៉ាក់ប្រកាសរបស់ខ្ញុំជាម៉ាក់របស់ខ្ញុំចឹងឬក៏មិនមែនទេឯងជាកូនអ្នកផ្សេងពិតមែនតែម៉ាក់របស់ឯងនេះมันអាចមានកូនបានទៀតទេតើបត្រូវផ្ញើពោះនេះណាជាមួយនឹងអ្នកផ្សេងតែឯងណាគឺជាឈាមបង្ការរបស់អភិវង្សមកខ្ញុំជិះនេះណាសូយ៉ាគ្មានន័យអីទេណាដែលឯងត្រូវសួររកស្រីម្នាក់នោះព្រោះឯងមិនមានអីត្រូវជាស្រីម្នាក់នោះទេជឿមីងទៅណាក៏បានមិនអីទេបើមិនប្រាប់ចាប់ខ្ញុំរកខ្លួនបានជួបអ្នកដែលផាចង់រកហើយណាគាត់នៅណា
ហាការងារនេះមិនមែនងាយស្រួលទេណាមីងត្រូវរកនឹកមុខអង្គរៈនោះខ្លាំងមែនតែនទម្រាំចំណាំគេបានហើយត្រូវខាត់ពេលដើររកគេទៀតនេះមីងចាស់ហើយហត់ណាខ្ញុំឲ្យមីងពីលានមីងកាន់តែចាស់កាន់តែភ្លេចភ្លាំងមើលមីងរត់នឹកសិនណាគេម្នាក់នោះនៅណានចេះណាវានៅចុងចុងមាត់ខ្ញុំឲ្យ4លានល្មមមកការចងចាំមកមីងត្រឡប់មកវិញចាចាចាំឲ្យគួយតែមីងសួរសិនក្មួយរកកូននាងមន្តានោះធ្វើអីបើសិនជានាងនៅរស់ខ្ញុំការពារនាងឲ្យសំនឹងតម្លៃដែលមីងមន្តាក្តីមិនតែមកខ្ញុំមានតែប៉ុណ្្នឹងទេអ្ហ៎នេះជារឿងរបស់ខ្ញុំមានជារឿងរបស់មីងមីងក្រអនោមខ្ញុំទៅជួបនាងទៅបានទេបងរ៉ាបងរ៉ាខ្ញុំមកទៀតហើយណានេះមករកស្អីទៀតហើយខ្ញុំគ្មានទេតែអ្នកផ្សេងគេមានគេចង់ជួបបងខ្លាំងណាគេជានរណានេះគឺគេចង់ជួបបងជំរាបសួរបងបងនេះចាំខ្ញុំអីណត់អែងជានរណាខ្ញុំជាក្មួយរបស់មីងមន្តាជាមនុស្សស្រីម្នាក់ណែនាំលោកអភិវង្សទៅជួបពូគឺឯងគឺឯងមកធ្វើអីមករកខ្ញុំធ្វើអីពូមិនខ្លាចខ្ញុំទេខ្ញុំអត់មកធ្វើអីពូទេខ្ញុំគ្រាន់តែមកចង់សួររឿងខ្លះខ្លះខ្ញុំអត់ដឹងរឿងអីទេអោះឯងក៏មកសួរខ្ញុំខ្ញុំអត់ដឹងអីទេដល់ហេតុចេញទៅខ្ញុំគ្រាន់តែមកសួររឿងកូនមកមីងមន្តាខ្ញុំគ្រាន់តែចង់បង្កាត់ចាត់ថាគេនៅរស់ឬក៏ស្លាប់ហើយហើយមកគេនៅរស់គេនៅណាខ្ញុំបានពាក់ព័ន្ធនឹងរឿងទេខ្ញុំលែងមើលតំណក្នុងអីជាមួយគ្រូសានោះទៀតហើយរឿងដែលពាក់ព័ន្ធតកោអភិវង្សខ្ញុំដឹងអីទេខ្ញុំលែងតំណងមួយគេរាប់ឆ្នាំហើយខ្ញុំដឹងអីទាំងអស់កោះខ្ញុំជឿពូដឹងពូនៅក្នុងហេតុការណ៍ហ្នឹងសូមបីតថ្ងៃមនុស្សស្រីម្នាក់ហ្នឹងយកកូនមិញមិនថាចេញទៅក៏ពូនៅហ្នឹងដែរពូចាប់ប្រាំមកថាកូនមិញមិនថានៅណាខ្មែរលុស្លាប់តាំងពីគេយកមកម្ល៉េះខ្ញុំជឿមកកាត់បាទមកជួយខ្លួនឯងយើងស្ដាប់ណាស់ចាញ់តើគ្មានពេលស្ដាប់ទេមកក្រែមកស្ដាប់ជើងរបស់ឯងឯងឲ្យគេបញ្ចេញរូបគូហើយឲ្យគេសរសើរថាជាប្ដីប្រពន្ធជាមួយផាទៀតនេះឯងគេតែធ្វើអញ្ចឹងហើយឯងឆ្នាក់ខ្ញុំហ៎ធ្វើក្អមម៉ែនេះបើកុំតែខ្លាចអ្នកនៅក្នុងក្រុមហ៊ុននេះឃើញណាខំអីចាប់ថាបញ្ញានេះហ្មងអូស្លាប់ហើយសំដោះណាអត់បានឃើញវាយគ្នាវាយបដាលយកបបវិសាលក្នុងនេះកូនប្រុសក៏ល្អបញ្ញាណានេះចង់ធ្វើស្អីឲ្យប្រកាសណាចង់ស្អាតខ្ញុំមិនឯងខ្លាចលោកទេសូយ៉ាហាំបូកេតបងផាវាហាកុំវាយគ្នាអី